ខ្ញុំមកមិនតិចស្រឡាញ់អ្នកទាំងអស់គ្នាថ្ងៃនេះគឺតម្លៃពិសេសសម្រាប់ GV 30 Plus រ៉េម 4128GB បាទថ្ងៃនេះខ្ញុំមានតែពណ៌ខ្មៅទេសម្រាប់បងប្អូនដែលត្រូវការក្រេត A បាទ GV 30 Plus នេះផ្ដល់ជូនបងប្អូនត្រឹមតែ135អាក្រេត A តែម្ដងរ៉េម 464 ប្រភេទ chipset បាទ Snapdragon និងប្រភេទ model GV 3នេះគឺកាមេរ៉ាច្បាស់ហើយនឹងអ៊ីនធឺណិតប្រើលឿនតែម្ដងនឹងប្រភេទម្ដងថ្មក៏កាន់ដែរនឹងមានអាយក្រោះការពារជំរាបទឹកបាទសម្រាប់បងប្អូនដែលត្រូវការប្រភេទគេហៅថា V30 Plus Grade B លក់ជូនតែ125ដុល្លារទេអញ្ចឹងបងប្អូនចង់បាន Grade A 135និង Grade B 125ក្នុងឱកាសបាទចិត្តបនគ្រីស្មាស់និងបនណូអែចិត្តចូលមកដល់ជាពិសេសឆ្លងឆ្នាំ2019ចូល2020បាទអញ្ចឹងខ្ញុំបាទមានឱកាសប្រម៉ូសិនមកប្រភេទ Power Bank បាទមក Heavy នឹងមានបាទដល់តែ 10,000 មីលីអំពែអណោះបាទ 10,000 មីលីអំពែគ្រប់ពេញតែម្ដង Original បាទអញ្ចឹងតម្លៃផ្ដល់ជូនតែ125បូកជាមួយនឹងឆ្នាំងសាកាស្រោម Skin បាទបងប្អូនចង់បានកញ្ចប់បាទមានឆ្នាំងសាកាស្រោម Skin ជាមួយនឹងការថែមជូន Power Bank មក 10,000 មីលីអំពែ Original និងមានការធានាជូន2ខែ Grade B នេះមិនតិចលក់ជូនតាម135ដុល្លារទេបាទ135 Grade B មានការថែមជូន Power Bank 10,000 មីលីអំពែឆ្នាំងសាក Fast Charge កាសល្អនិងមានការធានាជូនទាំងឆ្នាំងសានិងកាសបូកជាមួយនឹងមកស្រោមស្បែកផ្ដល់ជូនត្រឹមតាម135ដុល្លារទេប្រភេទ RGB 30 Plus ខ្មៅសុទ្ធតែម្ដងនឹងសម្រាប់បងប្អូនដែលត្រូវការកញ្ចប់មួយទៀតបងប្អូនគឺហៅថាកញ្ចប់ Grade A បាទកញ្ចប់ Grade A នេះតើតម្លៃវាប៉ុន្មានកញ្ចប់ Grade A នេះគឺប្រភេទ RGB 30 Plus ដែលមានតម្លៃត្រឹមតែបាទសន្តោបាទមានឆ្នាំងសាកកាសស្រោម Skin បាទផ្ដល់ជូនឲ្យត្រឹមតែបាទបូក Power Bank នឹងការធានា145ថែមជូនឆ្នាំងសាកកាសស្រោមមួយ Skin មួយទៀតហើយ Power Bank មួយបូកធានា2ខែទៀតអញ្ចឹង RGB 3កញ្ចប់145មិនជាថ្លៃទេសម្រាប់បងប្អូនដែលត្រូវការ model នេះ complete បាទជួយជាវនិងជួយ share បាទវីដេអូម្នាក់មួយសង្ឃឹមថានឹងមានតម្លៃ special សម្រាប់ RGB 30 Plus នេះ RAM 4128GB memory ធំលេង game បាននិងអាចមកប្រើប្រាស់ទូលំទូលាយសម្រាប់បងប្អូនដែលត្រូវការថតអាចយកបានដោយសារ model នេះគឺវា VV 30 Plus G វាដល់តែ 128GB មិនបាច់ថែម memory ទេ64G ទូចយក 128G តម្លៃដល់145មានធានាហើយមានឆាងសាក់មួយ set Caskin Zone ហាម Power Bank ជូនមួយសម្រាប់បងប្អូននៅឆ្ងាយហើយជា brand ដែរបាទ original ហើយពេញតែម្ដង 10,000 មីលីអំពែអញ្ចឹងបងប្អូនកុំភ្លេចជួយជាវ V30 Plus 135កញ្ចប់ Grade B និង Grade A 145មកគឺកញ្ចប់ Grade A អញ្ចឹង145កុំភ្លេចជួយជាវនិងជួយ share វីដេអូនេះផងខ្ញុំបានមកបន្តិចសូមអរគុណបងប្អូននិងជូនពរបងប្អូនសុខភាពល្អសំណាងល្អតែកុំភ្លេចជួយ share មួយផងអរគុណច្រើន